ាសាទព្រះវិហារជានិមិត្តរូបនៃឋានកៃលាសដែលជាលំនៅឋានរបស់ព្រះបានជើញទស្សនាប្រាសាទព្រះវិហារនិងស្វែងយល់អំពីអត្ថន័យនៃប្រាសាទនេះនេះជាពេលវេលាដ៏ល្អក្នុងការស្វែងយល់អំពីមោទនភាពនៃវប្បធម៌របស់ប្រទេសយើងសូមអញ្ជើញទស្សនាប្រាសាទព្រះវិហារនិងស្វែងយល់អំពីអត្ថន័យនៃប្រាសាទនេះនេះជាពេលវេលាដ៏ល្អក្នុងការស្វែងយល់អំពីមោទនភាពនៃវប្បធម៌របស់ប្រទេសយើង